Hello, good morning បងប្អូនទាំងអស់គ្នានេះថ្ងៃនេះមកអមងាញបានស៊ូញ៉ាំហើយនេះរយៈពេល2ឆ្នាំបានផ្លែ1 2បានផ្លែ2អកុដឃើញទេបងប្អូននេះផ្លែខាងនេះមួយខាងនេះមួយជាប់របងអ្នកចិត្តខាងអ្នកចិត្តខាងប្រាំង not worry ប្រាំងគាត់ចិត្តល្អគាត់អត់សូវរឿងច្រើនដូចអាស៊ីអេបងប្អូននេះបានតែផ្លែប៉ុណ្្នឹងទេឆ្នាំទី2បានផ្លែ2គ្រាប់ឆ្នាំទី1អត់បានផ្លែបងប្អូនផ្លែអត់សូវល្អទេពុំម្ចាស់រវល់រហូតចក្រីនេះមានផ្កានេះអោះដើមចេកបាក់កបាក់ក្បាលអស់មេឃខ្យល់ត្រជាក់ពេកមួយថ្ងៃនឹងខ្យល់ខ្លាំងពេកចក្រីស្លឹកស្ក្រៃហើយធម្មជាតិតក្រៀមស្វិតទៅហើយដល់ពេលក្រៀមស្វិតហើយមើលក្រូចឆ្មាឆ្លាក់អីអស់ហើយបងប្អូនត្រជាក់ខ្លាំងណាស់ខ្យល់ផងអីផងចង់លៀនដាតស៊ីអេចំណែកកុលាបកុលាបចាប់ដើមដុះហើយកុលាបចាប់ដើមនេះខ្ញុំកាត់វាកាត់នឹងដល់ដីហ្មងបងប្អូនកាត់ដល់ដីអញ្ចឹងវាលូតឡើងមកល្អហើយផ្កាច្រើនទៀត